អនុញ្ញាតគោរពនឹងជម្រាបសួរទស្សនិកជនប្រិមត្តទាំងអស់ជាទីរាប់អានវិលជួបគ្នាសាជាថ្មីម្ដងទៀតហើយគណៈពេលនេះបងបារម្ភទស្សនិកជនប្រិមត្តអស់គ្នាមកតាមដាននៅរឿងរ៉ាវទាក់ទងជាមួយនឹងបន្ទាប់ពីអន្តិតដាវីតបានសឹកភ្លាមតារាចម្រៀងដាវីតផងដែរបានធ្វើរឿងមួយដែលទទួលបានការកោតសរសើរយ៉ាងខ្លាំងពីបណ្ដាញសង្គម Facebook ពីមហាជនផងដែរចង់ដឹងថាតើអន្តិតដាវីតគាត់បានធ្វើអ្វីដែលបង្កមានការសរសើរពីសំណាក់ប្រិមិត្តនោះបងវ៉ារ៉មទស្សនិកជនមកតាមដាននៅអត្ថបទសារព័ត៌មានខាងក្រោមនេះជាមួយនឹងខ្ញុំបាទតារាចម្រៀងល្បីឈ្មោះគឺលោកងួនច័ន្ទដាវីតបានធ្វើដំណើរទៅសាងភ្នោះរូបភាពស្ងប់ស្ងាត់អរិយៈពេលមួយខែនោះពោលគឺមកដល់ពេលនេះមានរយៈពេលមួយខែត្រឹមហើយ តារាចម្រៀងរូបនេះបានសាងភ្នោះដើម្បីស្វែងរកភាពស្ងប់ស្ងាត់និងតាំងចិត្តស្វែងយល់អំពីព្រះធម៌ក្នុងព្រះពុទ្ធសាសនាក្រោយពេលបួសអរិយៈពេលមួយខែអន្តិតដាវីតបានលាចាកសិក្ខាបទមកជាគ្រហស្ថវិញក្រោយពីសឹកពីបួសភ្លាមតារាចម្រៀងរូបនេះក៏បានធ្វើទានជាមួយនឹងចាស់ចាស់ជរាដោយទទួលបានការកោតសរសើរយ៉ាងខ្លាំងពីសំណាក់អ្នកគាំទ្រ លោកបងដាវីតបានរៀបរាប់ទៅលើបណ្ដាញសង្គម Facebook ថាបងហើយកិច្ចនៃបុណ្យគឺការចែកទានដោយពាក្យសច្ចៈនិសូមឲ្យសេចក្តីសុខកើតមានដល់អ្នកទាំងអស់គ្នាដោយអន្តិតដាវីតក៏បានពោលពាក្យជាបន្តទៅទៀតថាតិចសម្រាប់អ្នកមានតែពេញទៅដោយបច្ច័យទានច្រើនសម្រាប់អ្នកអត់នេះគឺជាពាក្យមួយដ៏មានន័យសម្រាប់ប្រិយមិត្ត ធ្វើការពិចារណានិងយល់ដឹងអំពីការបរិច្ចាគទានរបស់អន្តិតដាវីតដែលនៅពេលថ្មីថ្មីនេះផងដែរគាត់បានបរិច្ចាគទានផ្ទាល់ខ្លួនរបស់គាត់ទៅដល់អ្នកក្រីក្រក្នុងនោះផងដែរដោយការធ្វើទាននេះសកម្មភាពរបស់គាត់ធ្វើឲ្យមានការកោតសរសើរនៅលើបណ្ដាញសង្គមជាច្រើនផងដែរនៅការប្រព្រឹត្តនៅអំពើល្អពីសំណាក់អន្តិតទៅអ្នកក្រីក្រនេះផងដែរ តេតតងជាមួយនឹងអត្ថបទសារព័ត៌មានខាងក្រោមនេះជាដល់ទីបញ្ចប់ហើយគណៈពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលានឹងវិលជួបប្រិយមិត្តអ្នកគ្នានៅឱកាសក្រោយជាបន្តទៅទៀត